សួស្ដីលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នាទីព័ត៌មានថ្មីថ្មីពី Channel YouTube Admin Standard កសិករនៅក្នុងទឹកដីខេត្តកំពង់ធំមួយចំនួនធ្វើការត្អូញត្អែអំពីស្រូវរដូវវស្សាមានតម្លៃនឹងគឺទាបប៉ុន្តែជីថ្លៃបណ្ដាលឲ្យខាតដើមគណៈអាជ្ញាធរកំពង់គៀងកោជាមួយជាសហគមន៍គ្រប់គ្រងតម្លៃនៅតាមទីផ្សារទឹកដីខេត្តកំពង់ធំប្រជាកសិករមួយចំនួនក្នុងខេត្តកំពង់ធំបានត្អូញត្អែពីស្រូវរដូវវស្សាក្នុងឆ្នាំនេះតម្លៃទាបក៏ប៉ុន្តែតម្លៃជីថ្លៃក្នុងនោះការចំណាយផ្សេងៗមានកម្រិតខ្ពស់ដែលបណ្ដាលឲ្យខាតដើមមួយចំនួនធំគណៈអាជ្ញាធរកំពង់គៀងកោឈ្មោះជាសហគមន៍ដើម្បីគ្រប់គ្រងតម្លៃនៅតាមទីផ្សារប្រជាកសិករ4រូបបានថ្លែងប្រាប់បណ្ដាញអ្នកសារព័ត៌មានស្រដៀងគ្នាថាការចំណាយដើមលើជីថ្នាំបាញ់ដាក់ស្រូវគឺមានតម្លៃថ្លៃជាងឆ្នាំមុនៗដោយឆ្នាំមុននោះមានតម្លៃ90,000ទៅ110,000រៀលក្នុងមួយបេតែនៅឆ្នាំនេះវិញមានតម្លៃពី140,000រៀលដល់160,000រៀលបាទក្នុងមួយបេដូច្នេះហើយធ្វើឲ្យពួកគាត់បានបាត់បង់ប្រាក់ចំណូលក្នុងការធ្វើស្រែពួកគាត់បានបន្ថែមទៀតថាជីក៏ថ្លៃថ្នាំបាញ់ស្រូវក៏ថ្លៃប្រេងម៉ាស៊ូតនឹងក៏ថ្លៃហើយក៏បានសំណូមពរឲ្យមានតម្លៃស្រូវនឹងគ្រប់ប្រភេទបានថ្លៃបាទដូចឆ្នាំមុនផងចំណែកក្រុមជួយអ្នកទិញស្រូវបានប្រាប់មកបណ្ដាញអ្នកសារព័ត៌មានឲ្យដឹងផងដែរថាបច្ចុប្បន្ននេះការប្រមូលទិញស្រូវគ្រប់ប្រភេទរបស់គាត់គឺមានតម្លៃថោកជាងឆ្នាំមុនដោយសារស្រូវពូជរំដួលស្ងួតឆ្នាំមុនទិញ1គីឡូក្រាមតម្លៃ1200រៀលទៅ1300រៀលតែឆ្នាំនេះទិញត្រឹមតែ1000រៀលក្នុង1គីឡូក្រាមពូជស្រូវ51និងពូជស្រូវ54និងពូជស្រូវ58មានតម្លៃត្រឹមតែ850រៀលក្នុង1គីឡូក្រាមតែប៉ុណ្ណោះគាត់បានបន្តទៀតថាការប្រមូលស្រូវទាំងអស់នេះគឺពួកគាត់ចូលទៅលក់នៅឯប្រទេសវៀតណាមហើយភាគតិចណាស់លក់ឲ្យតាមរោងម៉ាស៊ីនស្រូវនានាក្នុងប្រទេសកម្ពុជាយើងដោយសារតែតម្លៃទីផ្សារនៅប្រទេសរបស់ខ្លួនមានតម្លៃថោកជាងទីផ្សារនៅក្នុងប្រទេសវៀតណាមជាមួយគ្នានេះលោកប៉ែនបាវណ្ណរិទ្ធប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទបានប្រាប់បណ្ដាញអ្នកសារព័ត៌មាននាថ្ងៃទី10ខែធ្នូឆ្នាំ2021នេះបាទថាការប្រមូលផលស្រូវរដូវវស្សាតម្លៃស្រូវសើមប្រមូលផលស្រូវសរុបបានចំនួន175,768ហិកតាទិន្នផលជាមធ្យម45តោនក្នុង1ហិកតាមានន័យថាបាន3000គីឡូជាងក្នុង1ហិកតាបាទ3145បាទគីឡូក្រាមក្នុង1ហិកតានៅប្រិមិត្តតកតងនឹងតម្លៃស្រូវប្រធានមន្ត្រីកសិកម្មបានប្រាប់ឲ្យដឹងថាតម្លៃស្រូវសើមពូជ5451ចន្លោះពី800ទៅ815រៀលក្នុង1គីឡូក្រាម2តម្លៃស្រូវសើមពូជផ្ការំដួលចន្លោះពី970ទៅ980បាទរៀលក្នុង1គីឡូក្រាមតម្លៃស្រូវសើមចម្រុះចន្លោះពី780ទៅ790រៀលក្នុង1គីឡូក្រាមបាទប្រិមិត្តគឺថោកមែនតើបាន1គីឡូតែ780អត់បាន1គីឡូ800ផងបាទមានន័យថាស្រូវចម្រុះបាទគឺដាក់ចូលគ្នាយកទៅលក់ណាបាទបានតែ780រៀលទេបាទគឺថោកថោកមែនតើតែម្ដងបាន780រៀលគឺប្រិមិត្តបាញ់ប្របាកមែនតើកសិករយើងទន្ទឹមនឹងនោះដែរលោកហ៊ីវវណ្ណាប្រធានមន្ត្រីពាណិជ្ជកម្មខេត្តកំពង់ធំបានប្រាប់បណ្ដាញអ្នកសារព័ត៌មានតាមទូរស័ព្ទនាថ្ងៃទី10ខែធ្នូឆ្នាំ2021នេះថាបញ្ហាតម្លៃស្រូវវាសំខាន់ណាស់ហើយមន្ត្រីជំនាញកិត្តគូជួនពលរដ្ឋដែលក្នុងកំឡុងបាទពេលនេះមន្ត្រីជំនាញបាននាំយកឈ្មោះបាទធំធំជាច្រើនរូបដើម្បីចងក្រងជាសហគមន៍មួយបណ្ដុំដើម្បីងាយស្រួលក្នុងការគ្រប់គ្រងតម្លៃនៅតាមទីផ្សារអញ្ចឹងឃើញថាកសិករគាត់ស្នើសុំណាទៅប្រមុខថ្នាក់ដឹកនាំបាទសូមជួយគិតគូរអំពីបញ្ហាបាទតម្លៃស្រូវធ្លាក់ថ្លៃនេះផងដោយសារតែពួកគាត់ចំណាយច្រើនហើយបានផលមកក៏ច្រើនដែរក៏ប៉ុន្តែគឺតម្លៃបាទគឺថោកមែនតើបាទតម្លៃទាបបាទតម្លៃទាបមែនតើ
តាក់ទងទៅនឹងអត្ថបទព័ត៌មានប្រិមត្តក៏មានតែប៉ុណ្្នឹងដែរជាចុងក្រោយអេដមីនស្តង់ដាសូមជម្រាបលា